ការរីកូនក្រោយលោកសពូនមីដាដាថាបុគ្គលដែលបួសយូរឆ្នាំហើយសឹកវិញភាកច្រើនអំណាចស្ដេចមេសន្ធប់ចិត្តឲ្យខ្លាយជាបុគ្គលពេលមានការចូលរួមបញ្ចេញមតិរិះគន់គ្រប់គ្នាក្រោយសោកសក់បានឃើញអតីតតារាចម្រៀងលោកសពូនមីដាដាបានចេញមុខលើកឡើងថាបុគ្គលដែលបួសយូរឆ្នាំហើយសឹកវិញភាកច្រើនគឺអំណាចស្ដេចមេសន្ធប់ចិត្តឲ្យខ្លាយទៅជាបុគ្គលពេលក្រៅពីការរិះគន់ក៏មានអ្នកខ្លះលើកឡើងថាលោកសពូនមីដាដាចង់ល្បីទៅនិយាយពាក្យនេះចេញជឿជាក់ថាអ្នកគាំទ្រប្រកាសជាបានជ្រាបហើយថាកាលពីថ្ងៃទី21ឧសភាកន្លងទៅព្រះគ្រូសានសុជាបានលាចាកសិក្ខាបទក្រោយពីបានសាងភ្នួរអស់រយៈពេលជាង30ឆ្នាំដែលធ្វើឲ្យមហាជនដែលស្រឡាញ់និងចូលចិត្តព្រះអង្គមានការសោកស្ដាយជាខ្លាំងអ្វីដែលគួរឲ្យកត់សម្គាល់ថ្មីៗនេះអតីតតារាចម្រៀងសពូនមីដាដាបានបង្ហោះសារដែលមានអត្ថន័យថាបុគ្គលណាដែលបានបួសយូរឆ្នាំ20ទៅ30ឆ្នាំហើយសឹកវិញភាកច្រើនមិនយូរទេនឹងប្រទូសប្រះចាក់សិល5ដោយអំណាចស្ដេចមេសន្ធប់ចិត្តបុគ្គលនោះឲ្យខ្លាយជាបុគ្គលពេលដូចឃើញមានកន្លងមកស្រាប់ជាមួយនឹងពាក្យពេចន៍របស់តារាចម្រៀងរូបនេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនចូលទៅខមមិនរីកូនស្ទើគ្រប់គ្នាថាចង់ល្បីមែនប្រូខ្ញុំមិនដាល់គិតអីចឹងទេលោកគ្រូសុកជាខុសពីអ្នកផ្សេងអ្នកខ្លះក៏លើកឡើងថាលែងឆ្ងល់ហេតុអ្វីបានជាជីវិតគាត់ម្នាក់នឹងត្រូវល្អខ្ពង់ខ្ពស់តែបែរជាធ្លាក់ស្រយុតចុះហើយមិនលឺអញ្ចឹងគឺមកពីការគិតបែបនេះសោះខ្ញុំស្រឡាញ់បាត់បងទាំងអស់តែខ្ញុំមិនពេញចិត្តនឹងការផុសសរសេរអីចឹងទេក៏មានពាក្យពេចន៍ជាច្រើនទៀតដែលលើកមករិះគន់ចំចំទៅកាន់លោកសំពូមីនដាដាត្បិតមានសន្ទុះរិះគន់ចំពោះសម្ដីរបស់ខ្លួនក្តីតែអតីតតារាចម្រៀងពោះម៉ាយកូនពីររូបនេះបានបញ្ជាក់ថាលោកបង្ហោះសារបែបនេះមិនបានសំដៅទៅនរណាម្នាក់ទេហើយក៏មិនចង់ល្បីអ្វីដែរ